ជួបជុំរីករាយសកលដំណើរក្នុងចិនដារប្រជាត្រៀបត្រាមុំមកជួបជុំអបអសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរថ្លៃថ្លាបបខ្មែរមានអំណរទេវតាឲ្យពរដល់ជាតិខេមរា វប្បធម៌ខ្មែរយើងពូកែបន្តជំនេះឲ្យយើងឆ្លាតវៃទាំងប្រុសទាំងស្រីបង្កើតឥតឈប់ឈរកសាងអង្គរពួយពងបវរព្រមតាំងសមុទ្រទុនលេស្ទឹងបឹងបួរគូរក្សាសរសាស់ជាដើមកំណើតវប្បធម៌ឈាមជាប់បញ្ជាក់ជាខ្មែរមានចរិតស្លូតត្រង់មិនវិជវេហើយចេះរួបរងសាមគ្គីកៅភ្នែកមុតមមលើកដៃពុតរំយ៉ាងទន់ភ្លន់ល្អល្អគ្មានពេលអស់ សំជានារីអង្អាចចេះស្លូតចេះកាចហើយនឹងមានប្រាជ្ញាយើងរីករាយអបអរឆ្នាំថ្មីកូនខ្មែរប្រុងស្រីមកជួបជុំគ្រប់ទីឋានមកលេងសងសងបាត់បែកក្រែងពាត់រោ